សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងសូមគ្រប់ជំរាបសួរថ្ងៃនេះខ្ញុំមានអនុក្រឹត្យមួយស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុក្រឹត្យនេះគឺជាអនុក្រឹត្យរបស់រាជរដ្ឋាភិបាលកម្ពុជាលេខ52 អនក្របកដែលមានខ្លឹមសារទាំងស្រុងដូចតទៅសម្រាប់ជំពូកទី1បទបញ្ញត្តិទូទៅមាត្រា1អនុក្រឹត្យនេះកំណត់ការរៀបចំអង្គភាពនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកំណត់បេសកកម្មរបស់ក្រសួងនិងមុខងារនៃបណ្ដាអគ្គនាយកដ្ឋានអគារទីការដ្ឋាននាយកដ្ឋាននិងអង្គភាពនានាក្រោមអាវ៉ាល់ក្រសួងជំពូកទី2បេសកកម្មនិងរចនាសម្ព័ន្ធមាត្រាទី2ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវបានរាជរដ្ឋាភិបាលកម្ពុជាប្រគល់បេសកកម្មឲ្យដឹកនាំនិងគ្រប់គ្រងវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈទូទាំងប្រជាជាតិកម្ពុជាមាត្រា3ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានមុខងារនិងភារកិច្ចជាអាចដូចតទៅចំណុចកវិស័យការងារត្រីទី1អនុវត្តច្បាប់ស្តីពីការងារសម្ដៅធានានិងកែលម្អអនាម័យសន្តិសុខការងារសុខុមាលភាពកម្មករនិយោជិតនិងលក្ខខណ្ឌធ្វើការងារនៅក្នុងសហគ្រាសគ្រឹះស្ថានត្រីទី2ធ្វើអធិការកិច្ចតាមសហគ្រាសគ្រឹះស្ថានតាមការកំណត់នៃបទបញ្ញត្តិស្តីពីរដ្ឋបាលការងារត្រីទី3តាមដានការអនុវត្តច្បាប់ស្តីពីការងារនិងបទបញ្ញត្តិពាក់ព័ន្ធទៅនឹងបទដ្ឋានការងារលក្ខខណ្ឌការងារអនាម័យនិងសន្តិសុខការងារនិងការការពារសុខភាពកម្មករនិយោជិតត្រីទី4ជួយការពារនិងសម្របសម្រួលទំនាក់ទំនងរវាងបណ្ដាលអង្គការតំណាងរបស់កម្មករនិយោជិតនិងសមាគមនយោជកនិងបណ្ដាការងារនៃសេដ្ឋកិច្ចមិនរៀបរយត្រីទី5ធ្វើការសម្របសម្រួលរាល់ទំនាក់ទំនងជាមួយក្រសួងស្ថាប័នអង្គការនានាក្នុងតំបន់និងលើសកលលោកដើម្បីជំរុញវិស័យការងារដោយសហការជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រីទី6ដំណើរការតាមនីតិវិធីនៅការដោះស្រាយវិវាទការងាររួមនិងបុគ្គលត្រីទី7គ្រប់គ្រងការងារប្រើប្រាស់ពលករកម្ពុជាទាំងក្នុងនិងក្រៅប្រទេសនិងសហការក្នុងការគ្រប់គ្រងជនបរទេសដែលចូលមកធ្វើការក្នុងប្រទេសត្រីទី8សិក្សានិងរៀបចំគោលនយោបាយជាតិស្តីពីការគ្រប់គ្រងមុខរបរនិងហត្ថពលកម្មត្រីទី9ការដាក់ឲ្យអនុវត្តច្បាប់ស្តីពីរបបសន្តិសុខសង្គមសម្រាប់ជនទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារនិងដំណើរការបេឡាជាតិសន្តិសុខសង្គមត្រីទី10អនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលអនុសញ្ញានិងសន្ធិសញ្ញាអន្តរជាតិដែលពាក់ព័ន្ធនឹងពលកម្មកុមារចំណុចខវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រីទី1សិក្សានិងរៀបចំគោលនយោបាយជាតិស្តីពីមុខរបរដើម្បីធ្វើការបូកសរុប
សេចក្តីត្រូវការនៃទីផ្សារការងារត្រីទី2តាក់តែងនិងអភិវឌ្ឍគោលនយោបាយស្តីពីមុខរបរដោយឈលលើនយោបាយជាតិសម្រាប់ការអប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី3តាក់តែងនិងអភិវឌ្ឍគោលនយោបាយជាតិសម្រាប់អប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈត្រីទី4តាក់តែងគោលការណ៍និងគ្រប់គ្រងប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី5ពិនិត្យសំណើសុំបង្កើតនិងទទួលស្គាល់គ្រឹះស្ថានមជ្ឈមណ្ឌលថ្នាក់រៀនអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈគ្រប់ប្រភេទត្រីទី6គ្រប់គ្រងត្រួតពិនិត្យនិងវាយតម្លៃគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈនិងឯកជនត្រីទី7ធ្វើការសម្របសម្រួលរាល់ទំនាក់ទំនងជាមួយក្រសួងស្ថាប័នអង្គការនានាក្នុងតំបន់និងលើសកលលោកដើម្បីជំរុញការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយសហការជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រីទី8សហការជាមួយសហគ្រាសគ្រឹះស្ថានដើម្បីពង្រឹងនិងលើកកម្ពស់ការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈត្រីទី9តាក់តែងនិងអភិវឌ្ឍស្តង់ដារមុខរបរស្របតាមសេចក្តីត្រូវការទីផ្សារការងារក្នុងនិងក្រៅប្រទេសត្រីទី10រៀបចំនិងគ្រប់គ្រងការធ្វើតេស្តអំពីកម្រិតវិជ្ជាជីវៈគ្រប់ប្រភេទមុខរបរនិងធ្វើការផ្ដល់ឬក៏ដកហូតបានទទួលស្គាល់វិជ្ជាជីវៈដោយយោងតាមលទ្ធផលនៃការធ្វើតេស្តទី11គ្រប់គ្រងការហ្វឹកហ្វឺនកូនជាងនិងបេឡានៃការហ្វឹកហ្វឺនកូនជាងតាមច្បាប់ស្តីពីការងារមាត្រា4ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានរចនាសម្ព័ន្ធដូចតទៅ1ថ្នាក់កណ្ដាលអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុរួមមានត្រេទី1នាយកដ្ឋានរដ្ឋបាលនិងបុគ្គលិកត្រេទី2នាយកដ្ឋានផែនការស្ថិតិនិងនីតិកម្មត្រេទី3នាយកដ្ឋានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិរដ្ឋត្រេទី4នាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិអគ្គនាយកដ្ឋានការងាររួមមាន1នាយកដ្ឋានអធិការកិច្ចការងារត្រេទី2នាយកដ្ឋានវិវាទការងារត្រេទី3នាយកដ្ឋានមុខរបរនិងហត្ថពលកម្មត្រេទី4នាយកដ្ឋានសន្តិសុខសង្គមត្រេទី5នាយកដ្ឋានការងារកុមារត្រេទី6នាយកដ្ឋានពេទ្យការងារអគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈរួមមានត្រេទី1នាយកដ្ឋានគ្រប់គ្រងកិច្ចការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រេទី2នាយកដ្ឋានស្តង់ដារជាតិសមត្ថភាពត្រេទី3នាយកដ្ឋានព័ត៌មានទីផ្សារការងារអគាធិការដ្ឋាននាយកដ្ឋានសាវនកម្មផ្ទៃក្នុងខុទ្ទកាល័យរដ្ឋមន្ត្រី2អង្គភាពមូលដ្ឋានត្រេទី1មន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តក្រុងបច្ចុប្បន្ននេះគឺរាជធានីខេត្តត្រេទី2ការិយាល័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈស្រុកខណ្ឌចំណុចទី3គ្រឹះស្ថានសាធារណៈក្រោមអាណាព្យាបាល
អង្គការលេខរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាឧបសម្ព័ន្ធនៃអនុក្រឹត្យនេះជំពូកទី3អគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុមាត្រា5អគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុទទួលបន្ទុកការងារទំនាក់ទំនងសម្របសម្រួលគ្រប់គ្រងកិច្ចការរដ្ឋបាលបុគ្គលិកហិរញ្ញវត្ថុទ្រព្យសម្បត្តិរដ្ឋផែនការស្ថិតិនីតិកម្មនិងសហប្រតិបត្តិការអន្តរជាតិអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុដឹកនាំដោយអគ្គនាយកដ្ឋានមួយរូបនិងអគ្គនាយកដ្ឋានជំនួយតាមការចាំបាច់អគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុមាននាយកដ្ឋានចំនួន4ដូចមានក្នុងមាត្រាខាងក្រោមនេះមាត្រា6នាយកដ្ឋានរដ្ឋបាលនិងបុគ្គលិកទទួលបន្ទុកត្រី1សម្របសម្រួលសកម្មភាពគ្រប់ផ្នែករបស់ក្រសួងនៅថ្នាក់កណ្ដាលនិងរវាងថ្នាក់កណ្ដាលនិងអង្គការមូលដ្ឋានដោយសហការជាមួយនឹងអគ្គនាយកដ្ឋានដទៃទៀតក្រោមអាវ៉ាត់ក្រសួងត្រីទី2គ្រប់គ្រងនិងចរាចរណ៍រាល់ឯកសាររបស់ក្រសួងត្រីទី3ធានាប្រសិទ្ធភាពសុវត្ថិភាពរដ្ឋបាលនិងគ្រប់គ្រងការងារសង្គមរបស់ក្រសួងត្រីទី4ណែនាំរបៀបរបបធ្វើការងាររដ្ឋបាលដល់អង្គភាពក្រមអាវ៉ាត់ក្រសួងត្រីទី5ធ្វើរបាយការណ៍ការងារនិងកំណត់ហេតុផ្សេងៗរបស់ថ្នាក់ដឹកនាំក្រសួងត្រីទី6គ្រប់គ្រងផ្នែករដ្ឋបាលចំពោះមន្ត្រីរាជការរបស់ក្រសួងដោយទំនាក់ទំនងជាមួយរដ្ឋលេខាធិការដ្ឋានមុខងារសាធារណៈត្រីទី7រៀបចំរាល់លិខិតរដ្ឋបាលពាក់ព័ន្ធបុគ្គលិករបស់ក្រសួងសម្រាប់ការគ្រប់គ្រងអាជីពត្រីទី8ធ្វើកម្មវិធីតំណែងឯកទេសនិងធនធានមនុស្សរបស់ក្រសួងត្រីទី9វាយតម្លៃតម្រូវការរៀបចំគោលនយោបាយនិងកម្មវិធីបណ្ដុះបណ្ដាលវិក្រិតការមន្ត្រីរាជការក្នុងក្រសួងត្រីទី10រៀបចំស្ថិតិលើការគ្រប់គ្រងបុគ្គលិកនិងតារាងព័ត៌មានប្រតិបត្តិត្រីទី11វាយតម្លៃដំឡើងឋានៈឬលើកទឹកចិត្តដល់អង្គភាពឬបុគ្គលដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់ក្រសួងដោយសហការជាមួយនឹងអង្គភាពពាក់ព័ន្ធត្រីទី12រៀបចំការងារវិវត្តពលកម្មប្រាក់កម្រៃនិងរបបឧបត្ថម្ភគោលនយោបាយសង្គមត្រីទី13អនុវត្តភារកិច្ចផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានរដ្ឋបាលនិងបុគ្គលិកដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជំនួយតាមការចាំបាច់មាត្រា7នាយកដ្ឋានផែនការស្ថិតិនិងនីតិកម្មទទួលបន្ទុកត្រីទី1កសាងផែនការគោលនិងសហការជាមួយផ្នែកជំនាញដែលពាក់ព័ន្ធរបស់ក្រសួងកសាងផែនការសកម្មភាពតាមបណ្ដាផ្នែកត្រីទី2សម្របសម្រួលរៀបចំកម្មវិធីសហប្រតិបត្តិការក្នុងនិងក្រៅប្រទេសដោយសហការជាមួយផ្នែកជំនាញសហការជាមួយផ្នែកជំនាញនានារៀបចំលិខិតស្នាមនិងផែនការអភិវឌ្ឍរបស់ក្រសួងត្រីទី3ប្រមូលនិងរៀបចំស្ថិតិរបស់មុខសញ្ញាដែលក្រសួងទទួលបន្ទុក
រៀបចំគ្រប់គ្រងទិន្នន័យនិងសិក្សាចំណោលស្ថិតិទាំងនោះក្នុងគោលដៅរៀបចំយុទ្ធសាស្ត្រកំណត់កម្មវិធីសកម្មភាពនិងធ្វើគម្រោងផែនការសកម្មភាពនិងទិសដៅអនាគតរបស់វិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលេខទី4គ្រប់គ្រងព័ត៌មានវិទ្យានិងបណ្ណាល័យរបស់ក្រសួងលេខទី5ណែនាំរបៀបរបបនិងធ្វើរបាយការណ៍សរុបអំពីសកម្មភាពនិងលទ្ធផលការងាររបស់ក្រសួងប្រចាំខែត្រីមាសឆមាសនិងប្រចាំឆ្នាំលេខទី6ភ្ជាប់និងប្រមូលសភាពការជាក់ស្ដែងពាក់ព័ន្ធនឹងវិស័យការងារនិងវិស័យបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈ7ពិនិត្យវាយតម្លៃបរិមាណគុណភាពរបស់រដ្ឋបាលនិងសមិទ្ធផលវិស័យការងារនិងវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈលេខទី8សម្របសម្រួលនិងពិនិត្យសេចក្តីព្រាងច្បាប់និងលិខិតបទដ្ឋាននានារបស់ក្រសួងលេខទី9តាមដានការងារអនុវត្តអនុសញ្ញាច្បាប់លិខិតបទដ្ឋាននានាទាក់ទងទៅនឹងការងាររបស់ក្រសួងលេខទី10ស្រាវជ្រាវដកស្រង់ចងក្រងអត្ថបទច្បាប់បទបញ្ញត្តិសន្ធិសញ្ញានានាទាក់ទងទៅនឹងការងាររបស់ក្រសួងនិងគ្រប់គ្រងឯកសារទាំងនោះលេខទី11ជាអ្នកជំនួយការច្បាប់ទាក់ទងទៅនឹងការងារនីតិកម្មរបស់ក្រសួងលេខទី12អនុវត្តភារកិច្ចរៀងៗផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានផែនការស្ថិតិនិងនីតិកម្មដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជំនួយការតាមការចាំបាច់មាត្រា8នាយកដ្ឋានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិរដ្ឋទទួលបន្ទុកលេខទី1រៀបចំគម្រោងថវិកាក្រសួងនិងតាមដានរំលឹកពីការប្រតិបត្តិលេខទី2គ្រប់គ្រងចំណូលឲ្យបានសមស្របតាមច្បាប់ហិរញ្ញវត្ថុបង់ចំណូលថវិការដ្ឋលេខទី3គ្រប់គ្រងនិងសម្របសម្រួលចំពោះថវិកាលេខទី4គ្រប់គ្រងនិងពិនិត្យគណនីពិសេសលេខទី5គ្រប់គ្រងនិងសម្របសម្រួលរាល់ចំណូលចំណាយរបស់ក្រសួងលេខទី6គ្រប់គ្រងបន្ទុកគណនីនៃការអនុវត្តលទ្ធកម្មសាធារណៈលេខ7សហការជាមួយអង្គភាពត្រួតពិនិត្យហិរញ្ញវត្ថុក្នុងការងារត្រួតពិនិត្យចំណូលចំណាយរបស់ក្រសួងលេខទី8ប្រមូលផ្ដុំតម្រូវការធ្វើកម្មវិធីចំណាយគ្រប់គ្រងការរៀបចំជួសជុលសម្ភារៈនិងបរិក្ខាររបស់ក្រសួងលេខទី9គ្រប់គ្រងអចលនទ្រព្យសន្និធិសម្ភារៈនិងធ្វើបញ្ជីសារពើភ័ណ្ឌលេខទី10គ្រប់គ្រងយានជំនិះយានយន្តរបស់រដ្ឋដែលប្រគល់ឲ្យក្រសួងព្រមទាំងធ្វើកម្មវិធីចំណាយនិងបែងចែកប្រេងឥន្ធនៈគ្រឿងបន្លាស់និងជួសជុលដាក់ជូនស្ថាប័នពិនិត្យនិងសម្រេចលេខទី10ទទួលនិងបែងចែកបរិក្ខារជូនបណ្ដាអង្គភាពក្រមអាវ៉ាត់ក្រសួងលេខទី12គ្រប់គ្រងការប្រើប្រាស់ឧបករណ៍ព័ត៌មានវិទ្យានៃសកម្មភាពខាងហិរញ្ញវត្ថុនិងបន្ទុកគណនេយ្យលេខទី13ត្រួតពិនិត្យបច្ចេកទេសនៃការប្រតិបត្តិលទ្ធកម្មសាធារណៈលេខទី14អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូន
នាយកដ្ឋានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិរដ្ឋដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជំនួយការតាមការចាំបាច់មាត្រា9នាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិទទួលបន្ទុកដូចតទៅត្រេទី1ធ្វើការសម្របសម្រួលរាល់ទំនាក់ទំនងជាមួយផ្នែកជំនាញរបស់ក្រសួងស្ថាប័នអង្គការនានានិងបណ្ដាប្រទេសក្នុងតំបន់និងលើសកលលោកដើម្បីអភិវឌ្ឍការងារគ្រប់វិស័យរបស់ក្រសួងដោយសហការជាមួយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិត្រេទី2រៀបចំពិធីការនិងឯកសារនានាសម្រាប់ថ្នាក់ដឹកនាំក្រសួងភស្តុភារទទួលភ្ញៀវអន្តរជាតិសម្រាប់កិច្ចប្រជុំនិងពិធីនានារបស់ក្រសួងរៀបចំអនុសារណៈឬកិច្ចព្រមព្រៀងរវាងក្រសួងជាមួយក្រសួងស្ថាប័នអង្គការនានានិងបណ្ដាប្រទេសក្នុងតំបន់និងលើសកលលោកនិងតាមដានរាល់លទ្ធផលការងារអនុវត្តហើយរាយការណ៍ជូនថ្នាក់ដឹកនាំត្រេទី4តាមដាននិងបូកសរុបរាល់សកម្មភាពសហប្រតិបត្តិការអន្តរជាតិនិងអាស៊ានដែលក្រសួងបានចុះអនុសារណៈឬកិច្ចព្រមព្រៀងត្រេទី5សម្របសម្រួលលើលិខិតស្នាមដូចជាលិខិតឆ្លងដែនទិដ្ឋាការរបស់មន្ត្រីរាជការក្រមអាវ៉ាត់ក្រសួងដែលត្រូវបំពេញបេសកកម្មនៅក្រៅប្រទេសតាមការចាត់តាំងរបស់ក្រសួងនិងបណ្ដាជនបរទេសដែលមកបំពេញការងារជាមួយក្រសួងត្រេទី6សរុបសភាពការអន្តរជាតិបទពិសោធន៍របស់បណ្ដាប្រទេសក្នុងតំបន់និងសកលលោកហើយធ្វើការផ្សព្វផ្សាយព័ត៌មានដល់ផ្នែកជំនាញដែលពាក់ព័ន្ធត្រេទី7រៀបចំគម្រោងសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីជាមួយអង្គការស្ថាប័នជាតិអន្តរជាតិនិងអាស៊ានត្រេទី8អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងផ្ដល់ជូននាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់ឥឡូវយើងចូលដល់ជំពូកទី4ជំពូកទី4នេះនិយាយអំពីអគ្គនាយកដ្ឋានការងារមាត្រា10អគ្គនាយកដ្ឋានការងារទទួលបន្ទុកការងារទំនាក់ទំនងសម្របសម្រួលគ្រប់គ្រងកិច្ចការអធិការកិច្ចការងារវិវាទការងារមុខរបរនិងហត្ថពលកម្មសន្តិសុខសង្គមការងារកុមារនិងពេទ្យការងារអគ្គនាយកដ្ឋានការងារដឹកនាំដោយអគ្គនាយកមួយរូបនិងអគ្គនាយករងជាជំនួយការតាមការចាំបាច់អគ្គនាយកដ្ឋានការងារមាននាយកដ្ឋានចំនួន6ដូចមានចែងក្នុងមាត្រាខាងក្រោមមាត្រា11នាយកដ្ឋានអធិការកិច្ចការងារទទួលបន្ទុកដូចតទៅត្រេទី1តាក់តែងបទបញ្ញត្តិនិងបទបញ្ជាដែលទាក់ទងទៅលើលក្ខខណ្ឌការងារត្រេទី2ត្រួតពិនិត្យការអនុវត្តបទបញ្ញត្តិច្បាប់និងបទបញ្ជាដែលទាក់ទងទៅនឹងលក្ខខណ្ឌការងារអនាម័យនិងសន្តិសុខការងារត្រេទី3ពង្រឹងការអនុវត្តច្បាប់ស្តីពីការងារនិងអនុសញ្ញាអន្តរជាតិនានាស្តីពីការងារដែលទាក់ទងទៅនឹងលក្ខខណ្ឌទូទៅនៃការងារអនាម័យនិងសន្តិសុខការងារសិទ្ធិការងារត្រេទី4ធ្វើការអប់រំផ្សព្វផ្សាយចំពោះនយោជកនិងកម្មករនយោជិតដើម្បីគោរពបទបញ្ញត្តិ
ច្បាប់ស្តីពីការងារត្រេទី5ផ្ដល់ព័ត៌មានទៅអាជ្ញាធរមានសមត្ថកិច្ចនៅករណីមិនប្រក្រតីនិងការរំលោភផ្សេងៗទៀតដែលពាក់ព័ន្ធទៅនឹងវិស័យការងារត្រេទី6ដល់យោបល់អំពីបញ្ហាទាក់ទងទៅនឹងការរៀបចំឬការកែប្រែសហគ្រាសគ្រឹះស្ថាននិងអង្គការចាត់តាំងដែលបានអនុញ្ញាតអំពីអាជ្ញាធររដ្ឋបាលហើយដែលមានចែងក្នុងមាត្រា1នៃច្បាប់ស្តីពីការងារត្រេទី7ត្រួតពិនិត្យការអនុវត្តបទបញ្ញត្តិនិងបទបញ្ជាដែលទាក់ទងទៅនឹងលក្ខខណ្ឌជីវភាពនៃកម្មករនិយោជិតនិងគ្រួសារនៃជនទាំងនោះផងត្រេទី8ចាត់តាំងនិងគ្រប់គ្រងភ្នាក់ងារចុះធ្វើអធិការកិច្ចការងារតាមសហគ្រាសគ្រឹះស្ថាននិងត្រួតពិនិត្យសកម្មភាពអធិការការងារត្រេទី9អនុវត្តភារកិច្ចផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានអធិការកិច្ចការងារដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា12នាយកដ្ឋានវិវាទការងារទទួលបន្ទុកដូចតទៅត្រេទី1តាក់តែងបទបញ្ញត្តិនិងបទបញ្ជាដែលទាក់ទងទៅនឹងការការពារសិទ្ធិនិងផលប្រយោជន៍របស់កម្មករនិយោជិតក្នុងពេលប្រកបវិជ្ជាជីវៈរបស់ខ្លួនត្រេទី2ពង្រឹងការអនុវត្តច្បាប់ស្តីពីការងារអនុសញ្ញាអន្តរជាតិនានាស្តីពីការងារអំពីសិទ្ធិនិងការបង្កើតអង្គការវិជ្ជាជីវៈត្រេទី3ជួយការពារដល់បណ្ដាអង្គការតំណាងរបស់កម្មករនិយោជិតនិងនយោជកនៅក្នុងសហគ្រាសគ្រឹះស្ថានត្រេទី4ដាក់ឲ្យដំណើរការនៅនីតិវិធីសម្រាប់ការដោះស្រាយវិវាទការងារត្រេទី5ដោះស្រាយវិវាទការងារត្រេទី6តាមដាននិងជំរុញការធានាជាសមូលភាពនិងសង្វាតសង្គមព្រមទាំងពិនិត្យនិងចុះបញ្ជីការវិជ្ជាជីវៈនិងអនុសញ្ញារួមព្រមទាំងផ្ដល់វិញ្ញាបនបត្របញ្ជាក់ភាពជាតំណាងនៃអង្គការសហជីពកម្មករ7ទទួលបន្ទុកកិច្ចការលេខាធិការដ្ឋានក្រុមប្រឹក្សាអាជ្ញាកណ្ដាលត្រេទី8ទទួលបន្ទុកកិច្ចការលេខាធិការដ្ឋានគណៈកម្មការប្រឹក្សាការងារត្រេទី9អនុវត្តភារកិច្ចផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានវិវាទការងារដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា13នាយកដ្ឋានមុខរបរនិងហត្ថពលកម្មទទួលបន្ទុកចំនួន10ចំណុចដូចតទៅត្រេទី1សិក្សានិងលើកវិធានការសម្រាប់អភិវឌ្ឍនិងការការពារមុខរបរត្រេទី2គ្រប់គ្រងចែកបានការងារសិភើការងារនិងផ្ដល់ទិដ្ឋាការការងារដល់កម្មករនិយោជិតខ្មែរដែលធ្វើការក្នុងនិងក្រៅប្រទេសត្រេទី3ត្រួតពិនិត្យនិងផ្ដល់បានការងារសិភើការងារជនបរទេសដែលមកប្រកបរបរនៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រេទី4រៀបចំក្របខ័ណ្ឌគតិយុត្តវិធានការទាំងអស់ដែលដាក់ឲ្យអនុវត្តវិធានការនិងតាមដានការអនុវត្តចំណុចទី5រៀបចំឲ្យមានការិយាល័យរកការងារធ្វើនៅតាមមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រុងរាជធានីខេត្តត្រេទី6កសាងស្ថិតិមុខរបរនិងហត្ថពលកម្មក្នុងនិងក្រៅប្រទេសទៅតាមលំដាប់ថ្នាក់
សកម្មភាពសេដ្ឋកិច្ចត្រីទី7តាក់តែងបទបញ្ញត្តិនិងបទបញ្ជាស្ដីពីការគ្រប់គ្រងជនបរទេសដែលមកប្រកបមុខរបរនៅក្នុងប្រជាជាតិកម្ពុជានិងស្ដីពីការគ្រប់គ្រងកម្លាំងពលកម្មនិងពលករខ្មែរធ្វើការនៅក្រៅប្រទេសត្រីទី8ការគ្រប់គ្រងជនបរទេសដែលមកប្រកបមុខរបរក្នុងប្រជាជាតិកម្ពុជានិងពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសដោយសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធក្នុងករណីដែលមានពលករខ្មែរច្រើនអាចស្នើសុំបង្កើតអនុពន្ធការងារត្រីទី9ស្វែងរកទីផ្សារការងារជូនពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសត្រីទី10អនុវត្តភារកិច្ចផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានមុខរបរនិងអត្ថពលកម្មដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា14នាយកដ្ឋានសន្តិសុខសង្គមទទួលបន្ទុកដូចតទៅត្រីទី1រៀបចំបទបញ្ញត្តិដើម្បីអនុវត្តច្បាប់ស្ដីពីរបបសន្តិសុខសង្គមសម្រាប់ជនទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្ដីពីការងារត្រីទី2រៀបចំដំណើរការសេវាកម្មផ្ដល់តាវកាលិកហានិភ័យការងារដល់កម្មករនិយោជិតផ្នែកឯកជនត្រីទី3រៀបចំដំណើរការសេវាកម្មផ្ដល់ការតាវកាលិកសុខភាពទុព្វលភាពនិងមរណភាពដល់កម្មករនិយោជិតផ្នែកឯកជនទុព្វលភាពនេះគឺជាភាពចាស់ជរាថមថយកម្លាំងវែងវាន់ស្មារតីអីជាដើមហ្នឹងមានត្រីទី4រៀបចំដំណើរការសេវាកម្មធានារ៉ាប់រងសុខភាពសម្រាប់កម្មករនិយោជិតផ្នែកឯកជនត្រីទី5ត្រួតពិនិត្យនិងតាមដានការអនុវត្តរបបសន្តិសុខសង្គមត្រីទី6រៀបចំគោលនយោបាយជាតិស្ដីពីមុខរបរសន្តិសុខសង្គមត្រីទី7អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានសន្តិសុខសង្គមដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា15នាយកដ្ឋានការងារកុមារទទួលបន្ទុកដូចតទៅត្រីទី1តាក់តែងនិងអភិវឌ្ឍគោលនយោបាយច្បាប់និងបទបញ្ញត្តិនានាដែលពាក់ព័ន្ធនឹងពលកម្មកុមារត្រីទី2អនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលអនុសញ្ញានិងសន្ធិសញ្ញាអន្តរជាតិដែលពាក់ព័ន្ធទៅនឹងពលកម្មកុមារជាពិសេសទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារត្រីទី3តាមដានត្រួតពិនិត្យការអនុវត្តផែនការសកម្មភាពជាតិអនុសញ្ញាដែលពាក់ព័ន្ធទៅនឹងពលកម្មកុមារត្រីទី4បង្កើនកិច្ចសហប្រតិបត្តិការសម្រុះសម្រួលជាមួយក្រសួងស្ថាប័នអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិដើម្បីដោះស្រាយបញ្ហាដែលពាក់ព័ន្ធទៅនឹងពលកម្មកុមារត្រីទី5សហការអនុវត្តនិងវាយតម្លៃការអនុវត្តគោលការណ៍គម្រោងកម្មវិធីនានាដែលពាក់ព័ន្ធទៅនឹងការលុបបំបាត់ទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារជាមួយដៃគូក្រសួងស្ថាប័នអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិនានាត្រីទី6ធ្វើអន្តរាគមន៍ដើម្បីដោះស្រាយរាល់បញ្ហាពាក់ព័ន្ធនឹងការទប់ស្កាត់ទម្រង់ធ្ងន់ធ្ងរបំផុតនៃពលកម្មកុមារត្រីទី7រៀបចំទិវាពិភពលោកប្រឆាំងនឹងពលកម្មកុមារ12មិថុនាជារៀងរាល់ឆ្នាំត្រីទី8
អនុវត្តភារកិច្ចផ្សេងៗទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានមុខរបរដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា16នាយកដ្ឋានពេទ្យការងារទទួលបន្ទុកដូចតទៅត្រីទី1តាក់តែងអត្ថបទច្បាប់និងបទបញ្ជាការងារពាក់ព័ន្ធដល់អនាម័យការងារនិងបច្ចេកទេសសន្តិសុខការងារក្នុងការការពារទប់ស្កាត់រាល់ហានិភ័យការងារឬហានិភ័យវិជ្ជាជីវៈរបស់កម្មករនិយោជិតត្រីទី2ចងក្រងឯកសារបច្ចេកទេសវិស័យក្នុងវិស័យអនាម័យនិងសន្តិសុខការងារដើម្បីផ្សព្វផ្សាយនិងអប់រំជាប្រចាំដល់កម្មករនិយោជិតដែលកំពុងធ្វើការនៅតាមបណ្ដាសហគ្រាសគ្រឹះស្ថានត្រីទី3ឃ្លាំមើលជាប្រចាំអំពីសុខភាពកម្មករនិយោជិតដែលប៉ះពាល់ឬខូចខាតដោយសារប្រកបការងារត្រីទី4រៀបចំត្រួតពិនិត្យវាយតម្លៃនិងតាក់ទងជាប្រចាំនៅរាល់សកម្មភាពរបស់អង្គភាពពេទ្យការងារនិងគ្រូពេទ្យនៅតាមសហគ្រាសគ្រឹះស្ថានពិសេសគ្រប់គ្រងលើការងារសិលធម៌វិជ្ជាជីវៈពេទ្យត្រីទី5ទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់និងប្រទេសជឿនលឿនក្នុងការស្រាវជ្រាវអំពីគោលនយោបាយនិងបច្ចេកទេសខាងអនាម័យនិងសន្តិសុខការងារត្រីទី6ពិនិត្យសុខភាពកម្មករនិយោជិតមុនចូលធ្វើការជាកាលឹកឬសាជាថ្មីទៅតាមសំណុំពរចាំបាច់និងរៀបចំទុកដាក់ឯកសារសុខភាពឲ្យបានត្រឹមត្រូវត្រីទី7លើកទឹកចិត្តនិងគាំទ្រខាងហិរញ្ញវត្ថុចំពោះការសិក្សាវិស័យសុខាភិបាលដែលពាក់ព័ន្ធទៅនឹងសុខភាពសុវត្ថិភាពក្នុងការងាររបស់កម្មករនិយោជិតត្រីទី8អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានពេទ្យការងារដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់ឥឡូវយើងចូលដល់ចម្ពោះទី5អគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈមាត្រា17នាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជានិងវិជ្ជាជីវៈទទួលបន្ទុកការងារតាក់តែងនិងរៀបចំគោលនយោបាយសម្រាប់អភិវឌ្ឍប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនិងគ្រប់គ្រងលើការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈតាមការអនុវត្តកាតព្វកិច្ចហ្វឹកហ្វឺនកូនជាងតាមច្បាប់ស្តីពីការងារនិងព័ត៌មានទីផ្សារការងារក្នុងនិងក្រៅប្រទេសអគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដឹកនាំដោយអគ្គនាយកមួយរូបនិងអគ្គនាយករងជាជំនួយការតាមការចាំបាច់អគ្គនាយកដ្ឋានអប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈមាននាយកដ្ឋាន3ដូចមានចែងក្នុងមាត្រាខាងក្រោមមាត្រា18នាយកដ្ឋានគ្រប់គ្រងកិច្ចការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈទទួលបន្ទុកការងារដូចតទៅត្រីទី1រៀបចំតាក់តែងអត្ថបទច្បាប់និងលិខិតបកឋាននានាសម្រាប់ការគ្រប់គ្រងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាល
និងអង្គការអន្តរជាតិត្រេទី2គ្រប់គ្រងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឬថ្នាក់បណ្ដុះបណ្ដាលវិជ្ជាជីវៈសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រេទី2គ្រប់គ្រងគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឬថ្នាក់បណ្ដុះបណ្ដាលវិជ្ជាជីវៈសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រេទី3សម្របសម្រួលគ្រប់គ្រងសកម្មភាពការងារអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៃគ្រឹះស្ថានសិក្សាសាធារណៈឬថ្នាក់បណ្ដុះបណ្ដាលវិជ្ជាជីវៈដែលស្ថិតនៅក្រោមអាវ៉ាល់ក្រសួងនានាត្រេទី4ប្រមូលទិន្នន័យរៀបចំស្ថិតិសម្រាប់ការងារអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រេទី5កសាងផែនការសម្រាប់ការអភិវឌ្ឍប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រេទី6ត្រួតពិនិត្យនិងវាយតម្លៃគុណភាពការងារអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៃគ្រឹះស្ថានសិក្សាសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រេទី7ត្រួតពិនិត្យនិងសម្រេចលើការសំណើសុំបង្កើតគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឬថ្នាក់បណ្ដុះបណ្ដាលវិជ្ជាជីវៈសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រេទី8អភិវឌ្ឍគោលនយោបាយសម្រាប់មូលនិធិជាតិបណ្ដុះបណ្ដាលត្រេទី9សិក្សាស្រាវជ្រាវលើមុខរបរដែលធ្វើការបណ្ដុះបណ្ដាលឲ្យសមស្របតាមតម្រូវការជាក់ស្ដែងក្នុងតំបន់នីមួយៗពិសេសតម្រូវការទីផ្សារការងារក្នុងនិងក្រៅប្រទេសត្រេទី10រៀបចំផែនការផ្ដល់មូលនិធិជាតិបណ្ដុះបណ្ដាលដល់ស្ថាប័នសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិដែលធ្វើការបណ្ដុះបណ្ដាលត្រេទី11ត្រួតពិនិត្យនិងវាយតម្លៃលើគម្រោងស្នើសុំរបស់ស្ថាប័នសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិដែលធ្វើការបណ្ដុះបណ្ដាលត្រេទី12ដល់ឥណទានដល់សហគមន៍ជនក្រីក្រដែលបានទទួលការបណ្ដុះបណ្ដាលរួចដើម្បីប្រកបមុខរបរដោយខ្លួនឯងត្រេទី13តាមដាននិងវាយតម្លៃលើសកម្មភាពបណ្ដុះបណ្ដាលនិងឥណទានដែលបានផ្ដល់ជូនត្រេទី14អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងបានប្រគល់ជូននាយកដ្ឋានគ្រប់គ្រងកិច្ចការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា19នាយកដ្ឋានស្តង់ដារជាតិសមត្ថភាពទទួលបន្ទុកការងារដូចតទៅត្រេទី1រៀបចំគោលនយោបាយសម្រាប់អភិវឌ្ឍប្រព័ន្ធស្តង់ដារជាតិសកម្មភាពត្រេទី2រៀបចំបញ្ជីអត្ថិភាពនៃតម្រូវការមុខរបរនិងវិភាគមុខរបរត្រេទី3រៀបចំនិងអភិវឌ្ឍក្របខ័ណ្ឌក្របខ័ណ្ឌគុណវត្តជាតិនិងក្របខ័ណ្ឌស្តង់ដារជាតិសមត្ថភាពត្រេទី4អភិវឌ្ឍស្តង់ដារជាតិសមត្ថភាពត្រេទី5អភិវឌ្ឍកម្មវិធីសិក្សាផ្នែកផ្អែកលើសមត្ថភាពត្រេទី6ពង្រឹងនិងពង្រីកសហប្រតិបត្តិការរវាងរោងចក្រសហគ្រាសឧស្សាហកម្មស្ថាប័នសាធារណៈ
ស្ថាប័នបណ្ដោះបណ្ដាលសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រីទី7អភិវឌ្ឍគោលនយោបាយជាតិនិងផែនការយុទ្ធសាស្ត្រអំពីការធ្វើតេស្តបញ្ជាក់សមត្ថភាពជំនាញរបស់ពលករនិងទទួលស្គាល់កម្មវិធីបណ្ដោះបណ្ដាលឬគ្រឹះស្ថានអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី8អភិវឌ្ឍវិញ្ញាសាសម្រាប់ការអនុវត្តក្នុងការធ្វើតេស្តបញ្ជាក់ពីសមត្ថភាពជំនាញក្នុងប្រព័ន្ធអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី9អភិវឌ្ឍលក្ខណៈវិនិច្ឆ័យសម្រាប់ការទទួលស្គាល់កម្មវិធីបណ្ដោះបណ្ដាលគ្រឹះស្ថានអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី10បង្កើតលក្ខណៈវិនិច្ឆ័យសម្រាប់ទទួលស្គាល់មជ្ឈមណ្ឌលធ្វើតេស្តនិងសមត្ថភាពមេប្រយោគធ្វើតេស្តត្រីទី11វាយតម្លៃសញ្ញាបត្រវិញ្ញាបនបត្រដែលនៅតាមគ្រឹះស្ថានអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈឯកជនអង្គការក្រៅរដ្ឋាភិបាលនិងអង្គការអន្តរជាតិត្រីទី12ធ្វើតេស្តបញ្ជាក់ពីសមត្ថភាពជំនាញនិងផ្ដល់សញ្ញាបត្រឬវិញ្ញាបនបត្រជាតិបញ្ជាក់ពីសមត្ថភាពត្រីទី13វាយតម្លៃទទួលស្គាល់គុណភាពកម្មវិធីបណ្ដោះបណ្ដាលឬគ្រឹះស្ថានអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈត្រីទី14រៀបចំចាត់ចែងការចូលរួមប្រឡងមុខជំនាញអាស៊ាននិងអូឡ িম্প ិកដើម្បីវាស់វែងសមត្ថភាពជំនាញរបស់ពលករបច្ចេកទេសត្រីទី15អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានស្តង់ដារជាតិសមត្ថភាពដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់មាត្រា20នាយកដ្ឋានព័ត៌មានទីផ្សារការងារទទួលបន្ទុកការងារដូចតទៅត្រីទី1រៀបចំគោលនយោបាយកម្មវិធីនិងគ្រប់គ្រងការងារអប់រំបណ្ដោះបណ្ដាលបច្ចេកទេសអប់រំបណ្ដោះបណ្ដាលពិសេសដូចជាការហ្វឹកហ្វឺនកូនជាងការបណ្ដោះបណ្ដាលតាមប្រពៃណីក្នុងគ្រួសារការសិក្សាពីចម្ងាយការសិក្សាបន្តការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកនិងការសិក្សាបច្ចេកវិទ្យាតាមទំនើបដែលទើបនឹងចេញថ្មីត្រីទី2រៀបចំបទបញ្ញត្តិកតេយុត្តស្ដីពីការហ្វឹកហ្វឺនកូនជាងការធ្វើតេស្តកម្មករនយោជិតការត្រួតពិនិត្យការហ្វឹកហ្វឺនកូនជាងកំណត់កម្មវិធីតាមមុខសញ្ញានីមួយៗការប្រឡងបញ្ចប់វគ្គនិងវិធីជ្រើសរើសគណៈមេប្រយោគតាមសហគ្រាសគ្រឹះស្ថាននានាត្រីទី3រៀបចំសម្របសម្រួលសហប្រតិបត្តិការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដើម្បីអនុវត្តការអប់រំបណ្ដោះបណ្ដាលពិសេសត្រីទី4រៀបចំកម្មវិធីនិងគ្រប់គ្រងការអប់រំបណ្ដោះបណ្ដាលពិសេសសម្រាប់ធានាសមត្ថភាពក្នុងការទទួលអប់រំបណ្ដោះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដល់គ្រប់មុខសញ្ញាពិសេសដូចជាជនពិការជនជួបការលំបាកជាងគេនារីភេទនិងជនជាតិភាគតិចត្រីទី5អប់រំសុខភាពនិងអនាម័យដល់សហគមន៍ត្រីទី6សិក្សាស្រាវជ្រាវអង្កេតមុខរបរជាអាទិភាពតាមសហគ្រាសគ្រឹះស្ថានតាមតំបន់នីមួយៗដើម្បីរៀបចំចងក្រងជាប្រព័ន្ធព័ត៌មានទីផ្សារការងារត្រីទី7
ប្រមូលទិន្នន័យអំពីតម្រូវការនៅទីផ្សារការងារដើម្បីរៀបចំឲ្យតុល្យភាពរវាងការបណ្ដុះបណ្ដាលគុតគង់និងតម្រូវការកម្លាំងពលកម្មឲ្យបានសមស្របទៅតាមទីផ្សារការងារទាំងក្នុងនិងក្រៅប្រទេសត្រេទី8រៀបចំសេវាផ្ដល់ព័ត៌មានអំពីទីផ្សារការងារដល់សហគ្រាសគ្រឹះស្ថានអ្នកវិនិយោគទុនជាតិអន្តរជាតិគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកម្មករនយោជិតពលរដ្ឋទាំងពីរភេទដែលមានបំណងសិក្សាមុខវិជ្ជាជីវៈនិងរកការងារធ្វើតាមតម្រូវការទីផ្សារការងារក្នុងស្រុកនិងក្រៅប្រទេសត្រេទី10អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូននាយកដ្ឋានព័ត៌មានទីផ្សារការងារដឹកនាំដោយប្រធានមួយរូបនិងអនុប្រធានជាជំនួយការតាមការចាំបាច់ជំពូកទី6អគារធិការដ្ឋានមាត្រា21អគារធិការដ្ឋានទទួលបន្ទុកដូចតទៅត្រេទី1ធ្វើអធិការកិច្ចជាប្រចាំលើគ្រប់អង្គភាពក្រមអាវ៉ាត់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រេទី2ពិនិត្យសម្របសម្រួលនិងដោះស្រាយវិវាទរដ្ឋបាលដែលពាក់ព័ន្ធដល់សមត្ថកិច្ចនិងសកម្មភាពរបស់មន្ត្រីក្នុងនិងភ្នាក់ងាររបស់ក្រសួងត្រេទី3ធ្វើរបាយការណ៍ជូនរដ្ឋមន្ត្រីអំពីការប្រព្រឹត្តទៅរបស់អង្គភាពដែលបានធ្វើអធិការកិច្ចហើយនោះនិងពីវិធានការកែលម្អការប្រព្រឹត្តទៅរបស់អង្គភាពទាំងនោះត្រេទី4អនុវត្តភារកិច្ចផ្សេងទៀតដែលក្រសួងប្រគល់ជូនអគារធិការដ្ឋានដឹកនាំដោយអគារធិការមួយរូបនិងមានអគារធិការរងជាជំនួយតាមការចាំបាច់ចូលដល់ចម្ពោះទី7នាយកដ្ឋានសវនកម្មផ្ទៃក្នុងមាត្រា22នាយកដ្ឋានសវនកម្មផ្ទៃក្នុងទទួលបន្ទុកអនុវត្តភារកិច្ចតាមអនុក្រឹត្យលេខ40អនក្របកចុះថ្ងៃទី15ខែកុម្ភៈឆ្នាំ2005ស្ដីពីការរៀបចំនិងប្រព្រឹត្តទៅនៃសវនកម្មផ្ទៃក្នុងនៅតាមស្ថាប័នក្រសួងនិងសហគ្រាសសាធារណៈជំពូកទី8ខុទ្ទកាល័យរដ្ឋមន្ត្រីមាត្រា23ខុទ្ទកាល័យរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មទាំងឡាយដែលកំណត់តាមបទបញ្ញត្តិនៃអនុក្រឹត្យលេខ20អនក្របកចុះថ្ងៃទី30ខែមេសាឆ្នាំ1996ដោយមានយោងក្នុងមូលបទខាងលើស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងនិងរដ្ឋលេខាធិការដ្ឋានជំពូកទី9អង្គភាពមូលដ្ឋានមាត្រា24នៅតាមខេត្តក្រុងនីមួយៗក្រុងបច្ចុប្បន្ននេះដូរទៅជារាជធានីនីមួយៗមានមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តរាជធានីមួយដែលទទួលបន្ទុកអនុវត្តនិងសម្របសម្រួលសកម្មភាពនានារបស់ក្រសួងនៅតាមស្រុកខណ្ឌក្រុងមានការិយាល័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលទទួលបន្ទុកអនុវត្តនិងសម្របសម្រួលសកម្មភាពទាំងឡាយនានារបស់ក្រសួងនិងតាមបទបញ្ជារបស់មន្ត្រីជំពូកទី10គ្រឹះស្ថានសាធារណៈរដ្ឋបាលក្រមអាណាព្យាបាលមាត្រា25គ្រឹះស្ថានសាធារណៈរដ្ឋបាលនានាដែលស្ថិតនៅក្រោមអាណាព្យាបាលរបស់ក្រសួង
ការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈត្រូវកំណត់ដោយអនុក្រឹត្យមួយដោយឡែកជំពូកទី11អង្គភាពត្រួតពិនិត្យហិរញ្ញវត្ថុមាត្រា26អង្គភាពត្រួតពិនិត្យហិរញ្ញវត្ថុត្រូវបានបង្កើតឡើងដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតាមលក្ខខណ្ឌនៃបទបញ្ជាកំណត់ក្នុងអនុក្រឹត្យលេខ41ចុះថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1995ស្ដីពីការបង្កើតស្ថាប័នត្រួតពិនិត្យហិរញ្ញវត្ថុលើការចំណាយថវិកាក្នុងបណ្ដាក្រសួងជំពូកទី12អវសានបញ្ញត្តិមាត្រា27ការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងចាប់ពីថ្នាក់ក្រោមនាយកដ្ឋានចុះនិងថ្នាក់ខេត្តក្រុងរាជធានីស្រុកខណ្ឌត្រូវកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារមាត្រា28ភារកិច្ចទាំងឡាយណាដែលពាក់ព័ន្ធនឹងសមត្ថកិច្ចរបស់ស្ថាប័នដទៃទៀតរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងប្រធានស្ថាប័ននៃស្ថាប័នដទៃទាំងនោះត្រូវសហការគ្នាដើម្បីបែងចែកភារកិច្ចទទួលខុសត្រូវនិងអនុវត្តការងារទាំងនោះតាមរយៈប្រកាសរបស់រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងប្រធានស្ថាប័នទាំងនោះមាត្រា29អនុក្រឹត្យនិងបទបញ្ញត្តិទាំងឡាយណាដែលផ្ទុយទៅនឹងអនុក្រឹត្យនេះត្រូវចាត់ទុកជានិរយាករណ៍មាត្រា30រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរដ្ឋមន្ត្រីរដ្ឋលេខាធិការគ្រប់ក្រសួងស្ថាប័នដែលពាក់ព័ន្ធត្រូវទទួលបន្ទុកអនុវត្តអនុក្រឹត្យនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅរាជធានីភ្នំពេញថ្ងៃទី1ខែមករាឆ្នាំ2005នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហ៊ុនសែនអញ្ចឹងខ្លឹមសារនៃអនុក្រឹត្យលេខ52នេះត្រូវបានបញ្ចប់តែប៉ុណ្ណេះឥឡូវយើងមើលទៅឧបសម្ព័ន្ធនៃអនុក្រឹត្យលេខ52អនក្របកដែលចុះថ្ងៃទី1ខែមករាឆ្នាំ2005នេះថាឧបសម្ព័ន្ធនៃការដឹកនាំនិងរចនាសម្ព័ន្ធរបស់ក្រសួងមានដូចនេះខ្លះសូមយើងមើលទៅរូបភាពដែលខ្ញុំបង្ហាញនៅខាងក្រោមនេះអញ្ចឹងក្រសួងការងារនេះដឹកនាំដោយរដ្ឋមន្ត្រីមួយរូបរដ្ឋលេខាធិការអនុរដ្ឋលេខាធិការហើយទៅជាខុទ្ទកាល័យឬក៏ទីប្រឹក្សាហើយរដ្ឋមន្ត្រីក្រសួងការងារនេះស្ថិតនៅពីក្រោមគឺមានអគ្គនាយកដ្ឋានចំនួន4អគ្គនាយកដ្ឋានទី1គឺអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុហើយអគ្គនាយកដ្ឋាននេះមាននាយកដ្ឋាន4ទៀតដូចខាងក្រោមនេះទី1នាយកដ្ឋានរដ្ឋបាលនិងបុគ្គលិកទី2នាយកដ្ឋានផែនការស្ថិតិនិងនីតិកម្មទី3នាយកដ្ឋានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិរដ្ឋនិងនាយកដ្ឋានទី4គឺនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិចំណែកឯអគ្គនាយកដ្ឋានទី2គឺអគ្គនាយកដ្ឋានការងារហើយមាននាយកដ្ឋានដែលស្ថិតនៅក្រោមការដឹកនាំរបស់អគ្គនាយកដ្ឋានការងារមានចំនួន6នាយកដ្ឋានដូចតទៅនាយកដ្ឋានទី1គឺនាយកដ្ឋានអធិការកិច្ចការងារនាយកដ្ឋានទី2គឺនាយកដ្ឋានវិវាទការងារនាយកដ្ឋានទី3គឺនាយកដ្ឋានមុខរបរនិងអត្តពលកម្មទី4គឺនាយកដ្ឋានសន្តិសុខសង្គមទី5នាយកដ្ឋានការងារកុមារទី6នាយកដ្ឋានពេទ្យការងារចំណែកឯអគ្គនាយកដ្ឋានទី3របស់ក្រសួងគឺអគ្គនាយកដ្ឋានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈហើយអគ្គនាយកដ្ឋាននេះមាននាយកដ្ឋាន3ដែលស្ថិតនៅក្រោមការដឹកនាំទី1គឺនាយកដ្ឋានគ្រប់គ្រងកិច្ចការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនាយកដ្ឋានទី2គឺនាយកដ្ឋាន
តង់ដារជាតិសមត្ថភាពនាយកដ្ឋានទី3គឺនាយកដ្ឋានទីផ្សារនាយកដ្ឋានព័ត៌មានទីផ្សារការងារចំណែកអគ្គនាយកដ្ឋានទី4គឺថាអគារឌីការដ្ឋានហើយអគារឌីការដ្ឋាននេះគឺមាននាយកដ្ឋានពីក្រោមមានតែមួយទេគឺនាយកដ្ឋានសាវនកម្មផ្ទៃក្នុងហើយក៏អាចមានអង្គភាពត្រួតពិនិត្យហិរញ្ញវត្ថុនៅពីក្រោមនឹងផងដែរហើយមួយទៀតគឺអង្គភាពមន្ទីរការងារនិងបណ្ដោះបណ្ដារាជធានីខេត្តគឺស្ថិតនៅក្រោមស្ទាល់ពីក្រសួងតែម្ដងហើយមន្ទីរការងារនិងរាជធានីខេត្តនេះអាចមានការិយាល័យការងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈតាមស្រុកតាមខណ្ឌនីមួយៗទៀតអញ្ចឹងឧបសម្ព័ន្ធនៃអនុក្រឹត្យលេខ52គឺត្រូវឲ្យបញ្ចប់តែប៉ុណ្ណេះសូមអរគុណចំពោះការតាមដាននិងទស្សនាព្រមទាំងសិក្សាស្វែងយល់នៅអនុក្រឹត្យនេះសូមអរគុណជម្រាបលា